ិតពិតរបស់មនុស្សស្រីពេលមើលរឿងស្នេហា Romantic ស្រីងាយមានអារម្មណ៍រំភើបខ្លាំងនៅពេលដែលមើលរឿងស្នេហារហូតដល់ថ្នាក់យំសើចនិងខឹងតាមតែរឿងក៏មានដូចនេះសូមបង្ហាញពីធាតុពិតរបស់នារីមួយចំនួនធំពេលមើលរឿងស្នេហាបែបថែចំណុចទី1ពេលមើលចំឈុតតួឯកប្រុសស្រីថាភ្នៀនអ្នកមើលអៀនឡើងរមូលខ្លួនជាងអ្នកសម្ដែងក្នុងរឿងទៅទៀតចំណុចទី2លួចគ្រឹតផងខ្នាញ់ផងពេលតួឯកប្រុសកាច់គង់គ្នាម្ដងម្ដងទី3ពេលឃើញតួឆ្នះធ្វើបាបតួឯកប្រុសស្រីបើអ្នកមើលស្ថិតក្នុងលក្ខណៈនោះដឹងតែស្ទុះទៅទៀតកំភ្លាញចំនួនហើយទី4បន់ឲ្យតែមានឈុតតួឯកប្រុសស្រីចេញមកឲ្យបានច្រើនច្រើនទី5លួចស្រឡាញ់ចរិតតួប្រុសហើយចង់បានសង្សារណាដែលមានបុគ្គលលក្ខណៈដូចតួក្នុងរឿងនោះអញ្ចឹងដែរទី6ចង់ឲ្យតួឯកប្រុសស្រីคล้ายជាស្នេហាពិតប្រកបនៅខាងក្រៅទី7มันត្រឹមតែចង់ឲ្យតួឯកទាំងពីរស្រឡាញ់គ្នាក្នុងជីវិតពិតទេថែមទាំងចង់ឲ្យសម្ដែងជាមួយគ្នាក្នុងរឿងផ្សេងផ្សេងទៀតផងដែរទី8បើមានវត្តមានកំសត់វិញអ្នកមើលនោះយំឡើងប៉ោងភ្នែកជាងក្នុងរឿងទៅទៀតទី9ទោះរឿងចប់ទៅហើយនៅតែមិនអស់ចិត្តចំពោះវាក្រែមហែមណាមួយក្នុងតួសម្រាប់តួឯកទាំងពីរនោះដែរ